នេះគឺតែជាការសំខាន់នៅក្នុងបាល់ទាត់កម្ពុជាហើយជារឿងមួយដែលសំខាន់ដែលគោលបំណងធំរបស់យើងគឺការអភិវឌ្ឍយុវជនតែម្ដងហើយការអភិវឌ្ឍយុវជនមិនមែនធ្វើតែក្លឹបមួយពីព្រោះយើងចង់ឲ្យមានការចូលរួមច្រើនទាំងអស់គ្នាអំពីបាល់ទាត់សហគមន៍បាល់ទាត់តាមសាលាក៏ដូចជាយើងហៅថាតាមភូមិចោះអញ្ចឹងជាគោលបំណងរួមក្លឹបភ្នំពេញក្រោនយើងមានសាលាបាល់ទាត់បាល់ទាត់សហគមន៍បាល់ទាត់ស្ត្រីយើងមាន Academy ទាំងអស់ប៉ុន្តែយើងចង់បំផុសចលនាបន្ថែមទៀតតាមរយៈការផ្តល់ឱកាសទៅដល់យុវជនក៏ដូចជាយុវនារីក៏ដូចជាក្មេងៗទាំងអស់ពីព្រោះយើងដឹងថាការប្រកួតគឺសំខាន់មែនទែនក្នុងការឲ្យយុវជនមានឱកាសក្នុងការលេងប្រសិនបើពួកគាត់ហ្វឹកហាត់បានន័យថាជាការពិបាកមែនទែននៅក្នុងការស្វែងរកសមត្ថភាពពិតប្រាកដរបស់គាត់នៅក្នុងការប្រកួតជាងយើងធ្វើកម្មវិធីនេះឡើងក្នុងគោលបំណងធំដើម្បីជួយជំរុញបំផុសវិស័យបាល់ទាត់របស់ប្រទេសកម្ពុជាយើងផ្ទាល់តែម្ដងហើយយើងដឹងហើយថាគឺនឹងដ៏សំខាន់ទាំងអស់ហ្នឹងគឺបាល់ទាត់ថ្នាក់បាទកម្មវិធីការប្រកួតបើកឆាកដំបូងគឺយើងនឹងចាប់ផ្ដើមនៅសប្ដាហ៍នេះផ្ទាល់តែម្ដងគឺថ្ងៃទី27និង28ខែមេសាឆ្នាំ2019ហើយយើងមានកម្រិតច្រើនដែលចូលរួមបើយើងមានអុយ12យើងមានអុយ14យើងមានអុយ17យើងនឹងមានអុយ20ហើយផងដែរយើងព្យាយាមរៀបទៅដល់អុយ10ក៏ដូចជាបាល់ទាត់នារីផងដែរប៉ុន្តែចំនួននៃការចូលរួមគឺអត់គ្រប់ចំនួនពីព្រោះយើងដឹងថាយើងមិនមែនខ្វល់តែយុវជនធំប៉ុន្តែយើងចង់ផ្ដោតទាំងអស់តែម្ដងបើន័យថាឲ្យទាំងនារីនិងក្មេងៗទូចដែលពួកគាត់ហ្វឹកហាត់នឹងបានបង្កើតក្រុមនឹងការលេងផងដែរបាទក្នុងឱកាសនេះផងដែរយើងឃើញថាមានក្រុមច្រើនចូលរួមឥឡូវនេះយើងមានចំនួនរហូតដល់37ក្រុមហើយអញ្ចឹងចំនួនកីឡាករសរុបបានយើងឃើញមាន600នាក់ហើយយើងជឿថា600នាក់ក្នុងរយៈពេល3ខែដែលគាត់បានលេងបាល់ទាត់រៀងរាល់សប្តាហ៍អញ្ចឹងយើងជឿថាយើងនឹងឃើញទេពកោសល្យខ្លះរបស់កីឡាករមួយចំនួនដែលយើងរំពឹងថាប្រសិនបើគាត់មកពីសហគមន៍ឬក៏ភូមិឃុំឬក៏សាលាណាមួយយើងអាចរំពឹងថាយើងនឹងបញ្ចូលគាត់នៅក្នុង Academy ក្នុងការសាលាបងប្រសិនបើគាត់មានទេពកោសល្យពិតប្រាកដដើម្បីរៀបចំជាថ្នាលសម្រាប់ពួកគាត់បាទជាក់ស្ដែងជាការសំណូមពរផងដែរហើយពីមុននឹងចាប់ផ្ដើមយើងមានការប្រជុំសម្រាប់អ្នកដឹកនាំក្រុមផងដែរហើយយើងបានបញ្ចូលអំពីគោលបំណងធំសំខាន់របស់ក្លឹបភ្នំពេញក្រោនដែរដែលយើងតែខលអំពីបាល់ទាត់ថ្នាលហើយមិនមែនតែកីឡាករមួយមុខបានន័យថាយើងអភិវឌ្ឍគ្រូបង្វឹកផងដែរបើយើងឃើញ37ក្រុមយ៉ាងហោចណាស់មានគ្រូប្រហែលជា50នាក់ដែលមានគ្រូជំនួយការគ្រូចាំទីផ្សេងផ្សេងដែលគាត់រៀបចំអញ្ចឹងបានន័យថាយើងជួយធនធានគ្រូបង្វឹកផងដែរអញ្ចឹងអ្វីដែលយើងចង់បានมันមានអីច្រើនទេពីព្រោះយើងចំណាយថវិកាក៏ដូចជាបាត់ចិត្តនឹងទីលានហើយយើងឃើញថាក្លឹបយើងគឺទូចទេយើងមានតែតារាងបាល់ទាត់2បន្ទាប់មក1សម្រាប់ក្រុមធំ1ទៀតទីលានហ្វឹកហាត់ដែលយើងប្រើដាក់លទ្ធភាពទាំងអស់ហើយយើងមិនមែនមានបុគ្គលិកច្រើនប៉ុន្តែយើងព្យាយាមធ្វើអស់លទ្ធភាពដើម្បីផ្ដល់ឱកាសអញ្ចឹងយើងសំណូមពរថាមានតែម្យ៉ាងទេដែលយើងប្រាប់ទៅដល់ថ្នាក់ដឹកនាំក្រុមទាំងអស់ក៏ដូចជាគ្រូបង្វឹកផងដែរថានេះជាគោលការណ៍អភិវឌ្ឍរួមហើយយើងជឿថាក្លឹបភ្នំពេញក្រោននឹងបង្កើតកំហុសច្រើនមែនទែនប៉ុន្តែបើសិនបើយើងអត់ធ្វើបានតែយើងអត់មានកំហុសប៉ុន្តែនៅពេលដែលយើងធ្វើយើងនឹងមានកំហុសអញ្ចឹងយើងមានតែសុំការអធិស្ឋានរបស់គាត់ពួកគាត់ដែលចូលរួមផ្ទាល់តែម្ដងថាសូមឲ្យមានការយោគយល់អំពីកំហុសដែលកើតឡើងតាក់ទងមកការរៀបចំហើយនឹងមួយទៀតផងដែរសូមឲ្យគាត់ជួយបានន័យថាអភិវឌ្ឍខ្លួនឯងក៏ដូចជាកីឡាករនិងសម្រួលបរិយាកាសទាំងមូលតែម្ដងដើម្បីឲ្យកម្មវិធីដំណើរការបានរលូននិងមិនមានយើងហៅថាយ៉ាងភាគច្រើនក្នុងបាល់ទាត់អំពើហិង្សាអីចោះអញ្ចឹងបានន័យថាគ្រប់គ្រងកីឡាករទាំងអស់ហើយយើងរំពឹងថានេះជាគោលដៅរួមដែលយើងចង់ធ្វើសម្រាប់បាល់ទាត់កម្ពុជា